ជាប្រទេសដែល
បាប្រជាជនត្រូវបាប្រជាពលរដ្ឋសំបីទៅទៅឈូឆាយប្រជាពលរដ្ឋទៅខត់ដេញបាញ់ជាពលរដ្ឋមិនឲ្យចូលទៅខត់ដែលដីនេះបាប្រជាពលរដ្ឋណាដីបាឯងគាត់គាត់គិតមើលម៉ែគ្នាឯងលោកខ្លួនឯងគាត់គិតចោះធ្វើបាបឲ្យយកទេចោះអត់មូហាលព្រៀងអត់បាយបាត់អ៊ុំអ៊ុំចិត្តនឹងឲ្យមីអ្នកមកកចប់អ្នកមកកចប់តាមនេះហេកហូបអត់បាយមួយថ្ងៃបោះងាយអត់មានលុយទិញបាយទិញទឹកហូបលោកខ្លួនឯងមើលចោះជាពលរដ្ឋពួកខ្ញុំនេះវាទនាណារហូតមកដល់រាជធានីភ្នំពេញមិនដែលមានភាពកក់ក្ដៅពីអាជ្ញាធរជាដាច់ខាតទីមួយត្រូវការឲ្យអត់កន្លែងដាំអាជ្ញាធររបស់រាជរដ្ឋាភិបាលយើងមានអីយើងជាអ្នកដឹកនាំនៅប្រទេសកម្ពុជាយើងនេះជួនយើងក៏មានទៀតគាត់គំរាមកំហែងតាំងពីនៅមូលដ្ឋានមិនថាយើងមកយើងមកពេញនេះមិនត្រៀមខ្លួនទេគឺយើងត្រៀមខ្លួនជាស្រេចយើងមកចាក់ចោលដូចយើងអត់កន្លែងទេកន្លែងណាគឺចឹងហើយដល់ចឹងពួកយើងអត់អាចទទួលយកបានទេពួកយើងនៅបដិញ្ញាចិត្តជាស្រេចឲ្យបានធ្វើយ៉ាងណាឲ្យបានរៀងរាល់ថាពិបាកដោះស្រាយកូនយកតែអូវិទ្យាប៉ះនេះលោកកូនអើយកូនណាំក្រោយទៅវិទ្យាយ៉ាងម៉េចទេកូនណាំក្រោយអត់មានទីមាននេះនៅទេពួកឯងក៏ចិត្តមើលចោះនៅលើដីរបស់ខ្លួនទេពួកយើងបដិញ្ញាចិត្តស្រេចត្រង់តែតស៊ូតាំងពីយូរចោះរកតាមរបស់ខ្លាំងណាមានញាថោណាមកជួយទឹងជួយលឺទេឈាមខ្មែរគ្នាឯងឈាមខ្មែរនេះឯងអត់មានជួយគិតជួយដឹងធ្វើបាបជាបរាត់ព្រោះណាមកសួរមកនិយាយអើអ៊ុំមើលចេះមួយកូនអើចេះមួយអត់មានតាក់ទួងអីមួយម៉ាត់